Song sa chung pua ka lu avod robot sarot amrita ai Taiwan doi dak ton dakam krom hun jek robot protini chen ka pi thngai chan ban prakas na knong ka trou chat vathenaka top tang prachang chmuoy nang krom hun robot sarot amrit da lu avod da ai Taiwan ko pantai ka lu avod robot sarot amrita ka ai Taiwan ni keu chea kech choh talekha pranya chet robot rathaphiba sarot amrit krom ka dak nom robot lu Joe Biden neak nom piek nei krosuang ka borote chen Wang Wenbin ba mien prasa tha chen nang chat vathenaka prachang lu krom hun 2 keu rai ที่ออนไลน์នឹងលោកហ៊ីតម៉ាទីនដែលលក់នៅអាវុធនិងតម្លៃ100លានដុល្លារទៅឲ្យដែនកោះមួយនេះទៀតនេះបើយោងទៅតាមការធ្វើសន្និសីទសារព័ត៌មាននៅឯក្រុងប៉េកាំងលោកបានមានប្រសាសន៍ថាការលក់នោះគឺវាជាការបំពេញមកកាន់អធិបតេយ្យបំផ្លាញនៅសន្តិសុខនៅអធិបតេយ្យរបស់ចិននេះបើយោងតាមការស្រាវជ្រាវផ្សាយដោយសារព័ត៌មានGlobal Times លោកក្រុងវ៉ាស៊ីនតោននៅក្នុងខែនេះបានយកព្រមនៅក្នុងការលក់នៅអាវុធប្រមាណជាតម្លៃ100លានដុល្លារ និងសេវាកម្មមួយចំនួនទៅឲ្យតៃវ៉ាន់ដើម្បីបង្កើននៅសមត្ថភាពនៃប្រព័ន្ធការពារមីស៊ីលរបស់ប្រទេសមួយនេះដំណោះស្រាយឬកិច្ចព្រមព្រៀងមួយនេះរួមជាមួយនឹងការគាំទ្រដល់វិស្វករទៅធានាថេរភាពការរក្សានិងការរីចម្រើនឡើងនៃវិស័យការពារដែនអាកាសPatriot របស់ចិននេះបើយោងទៅតាមទីភ្នាក់ងារកិច្ចសហប្រតិបត្តិការសន្តិសុខការពារជាតិរបស់សហរដ្ឋអាមេរិកដែលហៅថា DSCA ដែលអះអាងដោយចិនថាជារបស់ខ្លួននោះនៅថ្ងៃទី2ដល់ថ្ងៃទី5មីនាហើយលោកក៏នឹងជួបជាមួយនឹងលោករដ្ឋមន្ត្រីការបរទេសប្រទេសនោះគឺជូសេវវូដើម្បីហើយក៏នឹងផ្ដល់នៅឧទិសនាម ជូនទៅដល់ក្រុមអ្នកវិភាគនានាផងដែរនេះបង្ហាញថារដ្ឋបាលរបស់លោកដូណាល់ត្រាំបានបញ្ជូននៅសញ្ញាដោយច្បាប់ទៅកាន់តៃវ៉ាន់ផងដែរបើទោះបីជាកង្វះនៅទំនាក់ទំនងការទូតនីពេលនោះក៏ប៉ុន្តែការលួអាវុធពីសហរដ្ឋអាមេរិកទៅកាន់តៃវ៉ាន់នឹងការបញ្ជូននៅមន្ត្រីជាន់ខ្ពស់របស់ខ្លួនទៅកាន់តៃប៉េនោះគឺជារឿងដែលគួរឲ្យកត់សម្គាល់មួយអតីតរដ្ឋមន្ត្រីការបរទេសដ៏មានឥទ្ធិពលមួយរូបដែររបស់សហរដ្ឋអាមេ
រដ្ឋការរបស់លោកត្រាំកាលពីឆ្នាំមុនហើយលោកថានឹងទទួលសនកិច្ចសប្តាហ៍ក្រោយនេះជួបជាមួយនឹងលោកស្រីសាអង្វិនទៀតផងរដ្ឋាភិបាលតៃវ៉ាន់បានថ្លែងដូច្នេះហើយក្រសួងការបរទេសតៃវ៉ាន់បាននិយាយថាម៉ៃផុំពីអូនឹងជួបជាមួយនឹងជូសេបវូក៏ដូចជានឹងផ្ដល់សន្ទរកថាហើយម៉ៃផុំពីអូគឺជាមិត្តជិតស្និទ្ធរយៈពេលយូររបស់តៃវ៉ាន់ដែលផ្ដល់នូវវិភាគទានដល់អង្គអាចក្នុងការលើកកម្ពស់ទំនាក់ទំនងតៃវ៉ាន់និងសហរដ្ឋអាមេរិកនៅក្នុងអំណាចនិងក្រោយពេលដែលលោកខ្លាយទៅជាអតីតកម្ពុជាអ្នកការទូតជាន់ខ្ពស់មួយរូបក្រសួងការពារជាតិតៃវ៉ាន់បានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍ថានេះគឺជាការបង្ហាញអំពីការគាំទ្ររឹងដូចថ្មរបស់សហរដ្ឋអាមេរិកមកកាន់តៃវ៉ាន់ហើយនិងមិត្តភាពសហរដ្ឋអាមេរិកនិងតៃវ៉ាន់រដ្ឋការរបស់លោកដូណាល់ត្រាំបានផ្ដល់នូវការគាំទ្រដ៏ខ្លាំងក្លាមកកាន់តៃវ៉ាន់បើទោះបីជាគេមើលឃើញអំពីការដែលមានកង្វះលក្ខណៈការទូតផ្លូវការជាមួយនឹងប្រទេសនេះក៏ដោយក្តីចិនបានដាក់ទណ្ឌកម្មទៅលើម៉ៃប៉ុមពីអូថាជាមនុស្សកុហកជាមនុស្សក្បត់ជាមួយនឹងមន្ត្រី20
27រូបទៀតនៅក្នុងប្រតិការដឹកនាំរបស់លោកដូណាល់ត្រាំហើយនៅពេលដែលលោកโจ Biden ចូលកាន់អំណាចគេបំទាន់ឃើញចិនកំពុងតែចាត់វិធានការទៅលើមន្ត្រីដែលស្ថិតនៅក្រោមរដ្ឋការរបស់លោក Biden នាពេលបច្ចុប្បន្ននេះនោះទេលោក Wang Wenbin ក៏បានលើកឡើងប្រាប់អ្នកសារព័ត៌មាននៅក្រុងប៉េកាំងដោយផ្ដល់ជូននូវកំណត់ទូតថាក្រុងប៉េកាំងបានដាក់ទណ្ឌកម្មទៅលើបរិសុទ្ធម្នាក់ដែលប្រឆាំងនឹងចិនហើយជាអ្នកអុជអាឲ្យភ្លើងបង្កើតបញ្ឆេះឡើងដើម្បីឲ្យមានការផ្ដាច់ខ្លួនដើម្បីជាប្រយោជន៍គេរដ្ឋាភិបាលតៃវ៉ាន់បាននិយាយថាខ្លួនចង់បានតែសន្តិភាពប៉ុន្តែនឹងការពារខ្លួនដែរបើសិនជាមានការវាយប្រហារហើយប្រជាជនរបស់ដែនកោះនេះមានសិទ្ធិនៅក្នុងការសម្រេចចិត្តនាអនាគតរបស់ពួកគេដែលដែលឡៃលោកវ៉ាងបានប្រកាសអំពីទណ្ឌកម្មទៅកាន់លោកឃីតម៉ាទីននិងរ៉េធអននោះតែម្ដងហើយការដាក់ទណ្ឌកម្មទៅកាន់ក្រុមហ៊ុនយាននៃការផលិតអាវុធរបស់សហរដ្ឋអាមេរិកទាំងពីរនេះគឺជាលើកទី3ហើយយ៉ាងថាសហរដ្ឋអាមេរិកស្ថិតនៅក្រោមកិច្ចទំនាក់ទំនងអន្តរជាតិមួយជាមួយនឹងតៃវ៉ាន់ដែរនៅឆ្នាំ1979ដែលមានន័យថានឹងផ្ដល់ឲ្យសមត្ថភាពនៃការការពារខ្លួនដល់ប្រទេសមួយនេះចិននៅក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះបង្កើននៅសកម្មភាពសម្ពាធយោធានឹងការទូតដាក់លើតៃវ៉ាន់ដែលរដ្ឋាភិបាលពួកគេប្រញាប់នៅក្នុងការការពារខ្លួនពីចិនផងដែរបីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់បទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ Seven Info ទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់បទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info